បាទសូមជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតែចិញ្ចឹមមាន់ហើយក៏ដូចជាទៅកំពុងតែត្រូវការនៅសំភារៈចិញ្ចឹមមាន់នៅថ្ងៃនេះបាទខ្ញុំសូមបង្ហាញអំពីមីសិន4មុខងារបាទហើយយើងខ្ញុំសូមបង្ហាញអំពីមីសិន4មុខងារដែលសម្រាប់ពីជាកសិករយើងយកទៅអាចផលិតជាចំណីសម្រាប់ការចិញ្ចឹមមាន់ទាជ្រូកគោបាទក៏ដូចជាសត្វផ្សេងៗផងដែរបាទបើបងប្អូនត្រូវការនៅម្សិលមិញណាបងប្អូនអាចតំណែងតាមលេខទូរស័ព្ទដែលមានស្រាប់នៅក្នុងវីដេអូនេះមួយថាដូចជាតាមបានទៅសេនៅខាងលើហើយម្សិលនេះវាអាចជួយពុកម៉ែបងប្អូនបានច្រើនមិនថាទាំងការផលិតចំណីក៏ដូចជាជួយទៅលើកម្លាំងផ្សេងៗផងដែរហើយមួយទៀតបាទបងប្អូនមានម៉ាស៊ីននឹងមួយបងប្អូនដូចជាមានបុគ្គលិកបាទ3ទៅ4នាក់នៅក្នុងកសិដ្ឋានរបស់បងប្អូនមិនថាកសិដ្ឋានទេសូម្បីតែយើងចិញ្ចឹមជាលក្ខណៈគ្រួសារក៏ដោយក៏បងប្អូនត្រូវមានម៉ាស៊ីនមួយសម្រាប់ផលិតចំណីឲ្យវាដោយខ្លួនឯងទើបមន់យើងមិនប្រឈមនឹងជំងឺផ្សេងផ្សេងបាទបងប្អូនទិញចំណីមកពីគេឬក៏បងប្អូនមិនចេះផលិតចំណីខ្លួនឯងបងប្អូនអាចប្រឈមច្រើនទាំងជំងឺទាំងការចំណាយទៅលើថវិកាផ្សេងផ្សេងបើបងប្អូនចាប់អារម្មណ៍បងប្អូនអាចកម្មង់ទិញនៅម៉ាស៊ីនសម្រាប់ផលិតចំណីខ្លួនឯងនៅហាងលក់គ្រឿងកសិកម្មដែលមានទីតាំងនៅក្នុងភ្នំពេញបាទនៅច្បារអំពៅបាទហើយបងប្អូនអាចតំណងតាមលេខទូរស័ព្ទនៅដែលបើសិនជាបងប្អូនមើលតាម YouTube បងប្អូនអាចមើលនៅខាងលើបាទឬក៏នៅខាងក្រោមនេះក៏បានហើយបើសិនជាបងប្អូនមើលតាម Facebook Page បងប្អូនអាចឆាតមកផ្ទាល់ក៏បានបាទឥឡូវខ្ញុំសូមបង្ហាញអំពីម៉ាស៊ីន4មុខងារតែម្ដងបាទនេះគឺជាម៉ាស៊ីន4មុខងារបាទជើង3ដែលកម្លាំងរបស់វាខ្លាំងអាចផលិតបានដូចជាបាទយើងអាចកិនពោតក៏បានពួកគ្រាប់ដូចជាពោតសណ្ដែកបាទហើយយើងអាចកិនដំឡូងអាចឲ្យវាទៅជាម៉ត់ក៏បានអាចកិនពពួកដូចជាស្មៅដើមចេកបាទសំបកខ្យងសំបកខ្ចៅបាទអាចយើងអាចសាច់ដូចជាយើងមានគុណត្រីមានត្រីអីយើងអាចកិនបញ្ចូលគ្នាសម្រាប់ឲ្យមាន់យើងស៊ីហើយវាអាចក្រឡុកចំណីយើងមិនទៅអីក៏ដល់ដែរពូស្មៅដើមចេកអីហើយវាក្លុកហើយយើងតម្លាក់ចូលក្នុងហ្នឹងវាក្លុកចេញមកគឺយើងអាចលើកឲ្យមាន់ស៊ីបានតែម្ដងហើយពេលដែលយើងមានម៉ាស៊ីននឹងមួយធ្វើឲ្យអាជីវកម្មធ្វើឲ្យការចិញ្ចឹមរបស់យើងវាល្អបាទគឺធ្វើឲ្យមាន់យើងវាឆាប់ធំធាត់ហើយឆាប់បានលក់ចំណេញបានច្រើនហើយមិនតែប៉ុណ្ណោះយើងអាចមានទូបាទនេះគឺជាទូភ្ញាស់វាមានគ្រប់ខ្នាតគ្រប់ទំហំបាទតាមចំនួនពងមាន100ពង200ពងបាទ300 400ទៅតាមចំនួនថាដែលបងចង់បានហើយទូនេះគឺផលិតនៅប្រទេសស្វីសហើយវាអូតូតាមបរិយាកាសតាមអាកាសធាតុតាមតំបន់តែម្ដងបើបងដាក់តំបន់ក្ដៅខាងក្នុងវានឹងចុះឲ្យយើងដោយខ្លួនឯងយើងមិនពិបាកក្នុងការរៀបចំដាក់ទីតាំងពិបាកក្នុងការរកទីតាំងទេទូនេះគឺវាមានអូតូសម្រាប់បរិយាកាសទាំងអាកាសធាតុតែម្ដងមិនថាយើងនៅក្នុងក្នុងបន់យើងវាក្ដៅក៏ដូចជា
នមន្តយើងវាតិចទេអញ្ចឹងបងប្អូនមានតួនេះមួយបងប្អូនអាចធ្វើឲ្យមន្តបងប្អូនអាចទទួលបានលឿនវាថាយើងឲ្យមេវាពងយើងយកពងវាទៅភញោះអញ្ចឹងវាឆាប់ញោះហើយមេវាឆាប់បានពងថ្មីទៀតអញ្ចឹងមួនយើងចិញ្ចឹមតាំងមួយឆ្នាំមួនចាប់ពីមួន4អាចមួនឡើងរាប់រយរាប់ពាន់ក្នុងរយៈពេលតាំងមួយឆ្នាំទេបើបងប្អូនឲ្យមេវាក្រាបអញ្ចឹងវាចំណាយពេលយូរបាទចំណាយពេលយូរហើយមេវាថែអត់បានកុំវងអត់បានល្អទៀតធ្វើឲ្យកូនមួនរបស់យើងវាអាចមានបញ្ហាដូចជាការបាត់បង់ងាប់អីជាដើមឬក៏វាមានសត្វអីស៊ីជាដើមហើយមួយទៀតបងប្អូនខ្ញុំសូមណែនាំម៉ាស៊ីនមួយទៀតគឺនេះគឺម៉ាស៊ីន9មុខងារដូចគ្នាប៉ុន្តែវាជើង4វាប្រើម៉ូទ័រវាប្រើខ្សែពៀនអូសម៉ូតង់ហើយតម្លៃវាគឺត្រឹមតែ330ដុល្លារតែប៉ុណ្ណោះបងប្អូនអាចកិនក្រឡុកចំណីបានដោយម៉ាស៊ីន9មុខងារជើង4អញ្ចឹងប៉ុន្តែតម្លៃវាទៀងធូរជាងហើយចំពោះតម្ងន់វាគឺមានតម្ងន់50គីឡូហ្នឹងហើយបើបងប្អូនចង់បានអីបងប្អូនអាចខលតាមលេខទូរស័ព្ទខ្ញុំបានបាទ0882002345បាទម្ដងទៀត0882002345ឬក៏បងប្អូនដែលប្រើប្រព័ន្ធផ្សេងផ្សេងដែលបងប្អូនអាចអត់មែនជាប្រព័ន្ធមិត្តភូមិបងប្អូនអាចទម្លាក់លេខឬក៏បាទឆាតមកក្នុង Facebook Page ក៏ដូចជា comment តាមខាងក្រោមវីដេអូនេះខាងខ្ញុំនឹងទម្លាក់ទំនងទៅបងប្អូនវិញហើយចំពោះការផ្ញើជូនបងប្អូនងាយស្រួលទេបងប្អូនមានឡានធប់ជិះឡានជាអីផ្សេងផ្សេងបងប្អូនគ្រាន់តែផ្ញើលេខឡានឲ្យខាងខ្ញុំទៅខាងខ្ញុំនឹងតាក់ទងទៅឡាននឹងដឹកជូនដល់ឡានហើយសម្រាប់សេវានៅភ្នំពេញគឺខាងខ្ញុំអ្នកចេញដោយខ្លួនឯងហើយបើបងប្អូនអត់សូវមានលុយដល់330ទេបងប្អូនក៏អាចប្រើជាមួយនឹងម៉ាស៊ីន4មុខងារនេះដូចគ្នានេះគឺម៉ាស៊ីន4មុខងារដូចគ្នាហើយប្រើប្រាស់អីអត្ថប្រយោជន៍បានដូចគ្នាទាំងអស់តម្លៃវាតែ280ដុល្លារទេហើយមូលហេតុអីបានជាវាធូរដោយសារតែខាងលើគឺយើងធ្វើអំពីដែកប៉ុន្តែអាម៉ាស៊ីនផ្សេងផ្សេងគឺយើងធ្វើអំពីដែកអ៊ីណុកអញ្ចឹងវារៀងថ្លៃជាងម៉ាស៊ីននេះគឺធ្វើអំពីដែកអញ្ចឹងការប្រាស់ប្រាស់ឲ្យដូចគ្នាវាប្រើជាមួយនឹងខ្សែពៀនអាចយើងអាចដូរវាឬក៏អាចផលិតអីបានដូចម៉ាស៊ីន4មុខងារដតៃទៀតដូចគ្នាប៉ុន្តែបើបងប្អូនអត់ទៅជាមានដល់ថាអត់មានភ្លើងយំយើងថាយើងអត់មានភ្លើងប្រើទេនៅតាមចន្ទបត់អីយើងគឺមានតែម៉ាស៊ីនហ្នឹងឯងអញ្ចឹងកំភៃបងប្អូននៅខាងខ្ញុំមានលក់ម៉ាស៊ីន4មុខងារនេះដូចគ្នាសម្រាប់បងប្អូនដែលយកទៅប្រើប្រាស់ក៏ដូចជាជាប់ជាមួយនឹងម៉ាស៊ីនជាមួយនឹងម៉ាស៊ីនកូយុនម៉ាស៊ីនម៉សុតម៉ាស៊ីនកិនស្រូវយើងដែលមាននៅក្នុងផ្ទះយើងស្រាប់អញ្ចឹងបាទនេះគឺជាម៉ាស៊ីនបាទ4មុខងារដូចគ្នាតម្លៃវាត្រឹមតែ330ទេបងប្អូនអាចយកទៅជាប់ជាមួយនឹងម៉ាស៊ីនកូយុនទៅជាប់ជាមួយនឹងម៉ាស៊ីនកិនស្រូវបាទឬក៏ម៉ាស៊ីនម៉សុតយើងមាននៅផ្ទះអញ្ចឹងបងប្អូនអាចយកទៅភ្ជាប់បានជាមួយម៉ាស៊ីននឹងបានអញ្ចឹងការប្រើប្រាស់អីគឺវាងាយស្រួលហើយវាលឿនហើយគ្រ
្រាន់តែយើងដាក់ចូលមកមកអីវាអាចផលិតបានរហូតទៅដល់300គីឡូអីសម្រាប់ដើមចេកសម្រាប់កិនយើងកិនពពុះបន្លែហ្នឹងហើយហើយបើយើងកិនពពុះម៉ត់អាហ្នឹងគឺយើងវាថយទៅតាមហ្នឹងគឺបាន100គីឡូទៅ150គីឡូជាដើមហើយបងប្អូនកិនជាមួយដើមចេកគ្រប់ជាមួយដើមចេកហើយបងប្អូនបន្ថែមទៅលើអាពូកវីតាមីនអីផ្សេងផ្សេងចូលក្នុងហ្នឹងបើបងប្អូនចាត់ធ្វើអំពីមេថ្នាំធម្មជាតិដែលផ្សំពីផ្លែឈើកាន់តែល្អអញ្ចឹងបងប្អូនអាចកលប់ផ្លែឈើដាក់ចូលទៅហើយប្រអប់វាទុករយៈពេល30ខែថ្ងៃទៅបងប្អូនអាចយកមកលឺជាមួយនឹងចំណៃដែលយើងឲ្យនឹងបានហើយនឹងអរគុណច្រើនបើបងប្អូនមានចំណាក់អារម្មណ៍កុំភ្លេចទៅអ្នកតំណងតាមលេខទូរស័ព្ទដែលមាន0882002345ហើយនឹងមួយប្រព័ន្ធទៀតគឺប្រព័ន្ធ Smart បាទគឺ0966091892នឹងហើយបងប្អូនអាចឆាតនៅក្នុង Page ក៏បានឬ Comment នៅខាងក្រោម Channel YouTube ខ្ញុំយើងខ្ញុំនេះក៏បានសូមអរគុណបាទ